ទស្សនិកជនជាទីមេត្រីអង្គភាពព័ត៌មាន Fresh News សូមជួបនឹងបົດវិភាគអន្តរជាតិមួយដែលបានលើកឡើងអំពីចំណុចសំខាន់ៗដែលអាចកាត់សេចក្តីថាតើលោកដូណាល់ត្រាំឬលោកជូបៃដិនជាអ្នកស្នេញស្នោខ្ល้ายជាប្រធានាធិបតីអាមេរិកនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020ខាងមុខតើចំណុចសំខាន់ៗទាំងអស់នោះមានអ្វីខ្លះសូមឲ្យលោកអ្នកនាងតាមដានទស្សនាក្នុងកម្មសិល្ប៍ដោយតទៅ អ្នកបោះឆ្នោតនៅក្នុងសហរដ្ឋអាមេរិកនឹងធ្វើការសម្រេចចិត្តនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020ខាងមុខនេះខាតាលោកដូណាល់트럼ป์នៅតែអាចបន្តអង្គយកៅអីសេតាវីមានសម្រាប់អាណត្តិទី2មានរយៈពេល4ឆ្នាំបន្តទៀតដែរឬក៏យ៉ាងណាលោកដូណាល់트럼ป์នឹងត្រូវតតាំងជាមួយលោកជូបៃដិនជាបេក្ខជនប្រធានាធិបតីមកពីគណបកប្រជាធិបតេយ្យនឹងធ្លាប់ជាអតីតអនុប្រធានាធិបតីអាមេរិកជំនាន់រដ្ឋបាលលោកបារ៉ាក់អូបាម៉ា ទាំងលោក Donald Trump និងលោក Biden ស្តេតត្រូវបានគណៈបកតែងតាំងជាពេទ្យជនប្រធានាធិបតីជាផ្លូវការនៅក្នុងសម្អាតប៉ារៀងរៀងខ្លួន សម័យប្រជាធិបតេយ្យបានបន្តបិទជប់ការបិសបដាមុនខណៈសម័យបសាធរណរដ្ឋក៏តើបិទបិទជប់ផងដែរដោយមានរយៈពេល4ថ្ងៃបើតាមការផ្ទៀងផ្ទាត់របស់ក្រមអ្នកជំនាញមួយចំនួននិងការស្ទង់មតិច្បាស់លាស់នាពេលថ្មីៗនេះលោក Biden នឹងទទួលបានជ័យជំនះដោយបដិលូកត្រាំនៅក្នុងការបោះឆ្នោតครั้งមុខក៏ប៉ុន្តែដោយសារតែប្រព័ន្ធបោះឆ្នោតនៅអាមេរិកស្ ապ ថ្ងៃការនិឝយតែម្ដងថាលោក Biden នឹងឈ្នះវិហហាក់ដូចជាលឿនពេក moi capshiko neung ka s tong mate lok allen lischman ban te thae lok joe biden neung chneas ne khai vechaka khang mok ហើយសំបីតកាស្ទងមតិធ្នាក់ជាតិក៏បង្ហាញថាអតីតកអនុប្រធាននេតភបដៃអាមេរិកនោះនឹងទទួលបានចេញជំនះលោកត្រាំផងដែរលោកអៃឡិនលីឈមែនដែលជាសាស្ត្រាចារ្យប្រវត្តិសាស្ត្រម្នាក់នៅឯសាកលជាតិអាមេរិក American University នោះគឺជាបុគ្គលិកល្បីខាងជាកលតផលរស់កាបោះឆ្នោតជ្រើសរើសប្រធាននេតភបដៃអាមេរិកមិនដែលខកម្ដងណាឡើយចាប់តាំងតែពីឆ្នាំ1984មក គឺតាំងពីចំនួនលោក Ronald Reagan ហើយនៅក្នុងនោះរមមានទាំងជ័យជំនះដែលមនុស្សភាគច្រើននឹងស្មានពំដលរបស់លោក Donald Trump កាលពីឆ្នាំ2016ផងដែរ ក្នុងប័ណ្ណសម្ភារៈមួយជាមួយទីភ្នាក់ងារព័ត៌មាន AFP កាលពីដើមខែសីហាកន្លងទៅនេះលោកលីឈមៀនបានលើកឡើងថាលោកចូបៃដិននឹងទទួលបានជ័យជំនះប៉ុន្តែវាមិនមែនដោយសារតែលោកបៃដិនឬក៏លោកត្រាំផ្ទាល់ទេជាការបាត់ណាស់រឿងអស្ចារ្យវិបត្តិ COVID-19 និងការរើអង្គបុជស័កបានចូលរួមចំណែកធ្វើឲ្យលោកដូណាល់ត្រាំ ចេញលោក Joe Biden នៅក្នុងការស្ទុំមតិថ្នាក់ជាតិហើយបើសិនជាកបឆ្នោតត្រូវធ្វើឡើងភ្លាមភ្លាមវិញនោះលោក Biden ប្រហែលជាអាចឈ្នះលោកត្រាំក៏ថាបាន ក្នុងនេះខាងលនីនៅសព្វប្រមាណខែមុនការបោះឆ្នោតចូលមកដល់លោកត្រឹមនៅតែមានឲ្យស្ដារស្ថានភាពឡើងវិញខណៈវាសាំងកូវីដ19របស់អាមេរិកកំពុងស្ថិតនៅក្នុងដំណាក់កាលធ្វើតេស្តចងក្រោយលើមនុស្សហើយសកម្មភាពសេដ្ឋកិច្ចកំពុងងើបឡើងក្រោយពីវិធានការបិទប្រទេសឡុកដោននិងមានភៀបរងមមដដៅក្រោមរដ្ឋបាលលោកត្រឹមនៅក្នុងសហរដ្ឋអាមេរិកទាំងមូលបញ្ហាសេដ្ឋកិច្ចត្រូវបានគេជាជាជាក់ថា គឺជាកត្តាដ៏សំខាន់បំផុតដែលអាចកែប្រែចិត្តអ្នកបោះឆ្នោតបានការកែប្រែចិត្តនេះអាចនឹងធ្វើឡើងតាមរយៈការបង្កើតការងៀតនិងកំណើនសេដ្ឋកិច្ចដោយធ្វើយ៉ាងណាបង្ខំឲ្យចិនបង្កើនការទាំងផលិតផលអាមេរិកដោយដែលមានចាញ់នៅក្នុងកិច្ចប្រំពៃដំណើរការទី1រាជវិញ្ញាណសេដ្ឋកិច្ចទាំងពីរ2បើមិនសម្លេងពីប្រជាជនភៀចច្រើនក៏មិនប្រកាសថាឈ្នះ ប <Gãi> ្រព័ន្ធបោះឆ្នោតនៅក្នុងสหรัฐអាមេរិកគឺមិនដូចប្រព័ន្ធបោះឆ្នោតនៅតាមបណ្ដាប្រទេសប្រជាធិបតេយ្យលោកខាងលិចដទៃឡើយ ពលគឺប្រធានាធិបតីមិនមែនត្រូវបានជ្រើសរើសដោយផ្ទាល់ដោយប្រជាជនអាមេរិកនោះទេតែជាមនុស្សមួយក្រុមឬគេហៅប្រតិភូទៅវិញទេដែលជាអ្នកកំណត់ហៅតាននែស क्षात्कार ធ្វើជាប្រធានាធិបតីទៅតាមការបោះឆ្នោតគំត្រពីប្រជាជនក្នុងរដ្ឋនីមួយៗដើម្បីក្លាយជាប្រធានាធិបតីអាមេរិកបែបកជនម្នាក់ត្រូវតែទទួលបានសំឡេងប្រតិភូ270ឬច្រើនជាងនេះ ក្នុងចំណោមសម្ដែងប្រតិភូសរុបទាំង538ចេសដេនក៏ពីការបោះឆ្នោតប្រធានាធិបតីអាមេរិកក្នុងខែវិច្ឆិកាឆ្នាំ2016លោកស្រី Hillary Clinton ទទួលបានសម្ដែងគាំទ្រពីប្រជាជនអាមេរិកច្រើនជាងលោក Donald Trump រហូតដល់ទៅ2.9លានសម្ដែងឯណោះតែទីបញ្ចាំលោក Trump នៅតែជាប់ស្នោជាប្រធានាធិបតីដោយទទួលបានសម្ដែងប្រតិភូច្រើនលើសលប់ ដូច្នេះហើយទៅបច្ចុប្បន្នលោកដនើរត្រឹមកំពុងផ្ដោតជិះសំខាន់លើរដ្ឋដែលមានសម្លេងប្រទភូច្រើនឬហៅថា swing state ដូចជារដ្ឋ Florida, Michigan, Pennsylvania និងរដ្ឋ Wisconsin ជាដើម បញ្ខំពីលាននេះបើតាមអត្ថបទមួយជាងផ្សាយដោយសារព័ត៌មាន NBC នៅក្នុងសប្តាហ៍នេះលោកដូណាល់ត្រាំត្រូវបានគេជាកត់ថានឹងបាត់បង់សំលេងគ្រប់គ្រងពីប្រជាជនឬ popular vote រហូតដល់ទៅ5លានសំលេងតែលោកនៅតែជាច្បាប់ច្បាស់លឿនមួយអាណត្តិទី3រូបភាពជាសភាពបរិ នៅក្នុងសមាជបកកពីសពដាមុនគណៈប្រជាធិបតីបានធ្វើប្រហារលើលោកដូណារត្រាំចំចំថៃគ្មានសមត្ថភាពប impin ការងារជាប្រធាននាយថាបតីអាមេរិក ជាមនុស្សមិនចេះខ្វល់ខ្វាយពីអ្នកដទៃនិងកិតតែពីខ្លួនឯងប៉ុន្តែនៅក្នុងសង្គមបាក់កាលពីថ្ងៃពុទ្ធសប្តាហ៍នេះក្រមនត្រ័យបាក់សាធនៈរដ្ឋបាននៅគ្នានិយាយកោពីនិងលើកសរសើរពីកាដឹកនាំដ៏អស្ចារ្យរបស់លោកដូណារត្រឹមដើម្បីព្យាយាមកោពីនឹងស្ដាររោគភិបជាសុខភាពរបស់ដ៏មានភិបកកដៅរបស់លោកដូណារត្រឹមនៅក្នុងការភ្នាក់ងារបោះឆ្នោត លោកហាការូវជាអ្នកយុទ្ធសាស្ត្រម្នាក់ដែលបានចូលរួមចំណែកជួយឲ្យលោកចော့ច W. Bush ចាប់ឈ្នះជាប្រធានាធិបតីកាលពីឆ្នាំ2004យល់ទេលោកត្រាំអាចមានឱកាសឈ្នះនិងទាញយកការគ្រប់គ្រងពីប្រជាជនអាមេរិកស្បីសោះបើមិនជាលោកអាចបញ្ជាក់ការធ្វើឲ្យអ្នកដតីមានអារម្មណ៍ឯកោឬចម្លែកនឹងខ្លែងសារដែលមានលក្ខណៈបង្រួមបង្រួមឬកោឯកភាពជាតិ